ដៃលីបណែទៀតណា
Flipnet. Cool. Flipnet. ចូលសុភ្នែកមកទូសັບក្តៅដាក់នៅកើតបានបងប្អូនបើចង់ទិញផ្លែប្រវត្តិទិញដងប្រវត្តិឬទិញម៉ាស៊ីនទិញស្បែកជើងប្រវត្តិត្រីឬក៏អាវពាក់ប្រវត្តិត្រីនៅកន្លែងខ្ញុំមានលក់បាទអាចញ៉ៅជូនបងប្អូន25ខែត្រង់ផ្លែជាប់ល្អជាប់มันมีรูดเจมือนะดอกดอกก็มันจังเจ็งอย่างเดียวนะหลายเรื่องก่อนจังถ้าจบมันจังรูดจังเอาไปรื้อมันก็มันรูดเนี่ยนะเรื่องดังเมนสุดเพียบมองก็มาจบมารื้อรื้อรูดบัดมาลองไล่รูดบัดอันนี้มาลองไล่ดำจังเจ็งๆนั่งมันแอมบองโฟนบองจังบานวิดีโอทำไมทำไมបងខ្ញុំបាទបងប្អូនជួយចុចពីជឿនិង Subscribe និងចុចសញ្ញាកណ្ដឹងបងប្អូននឹងបានវីដេអូថ្មីថ្មីពីខ្ញុំបាទទៀតបាទអរគុណបាទThank you.
ឲ្យងាញ់មកទៀតមកអូវ៉ាខៃដាក់បឹងលេសាប់មកដាក់បឹងលេសាប់ចឹងអត់មានកោះអត់មានត្រើយទេនៅលើកោះណាបើតែកោះវាលិចទឹកហ្មងងាញ់ងងទៀតអស់តោះមើលបិក្រយមើលបិក្រយលៀងកលោះឆាត់ខ្វាច់លៀងដៅខ្លាំងកលោះឆាត់មកប្រែមើលអត់មាននេះទេនៅលើទឹកសតអត់មានកន្លែងអង្គុយទេយឺតណាយឺតណាយឺតអើយយឺតណាបាយហើយមិនតានទេគប់ទៀតអើយការងារយើងនឹងធ្វើអីមានតម្អវត្តត្រីនឹងអើយចឹងយើងបាយហើយគប់វត្តត្រីបាយហើយគប់វត្តត្រីមានអីការងារយើងមានតប៉ុណ្ណាដល់ទាំងការងារមិនប្រមាណទេមកបឹងនេះអឺសកម្មណាស់ហើយដល់ផោះមានបាយចូលពីបាយត្រៃអត់ត្រៃអត់មុំមកងាញ់
ទ្រុងប្លុកហើយអស់ទៅវិញហើយទៅវិញហើយអត់តោះណាស់ត្រីម្នាក់មកបេម្នាក់មកបេអូដល់ហើយណាស់ពីក្បាលជាងអូអត់តោះហ្មងទៅវិញហើយទៅស្មាត់ណាស់ហ่ะត្រីទៅម្នាក់កន្លះបេអើមេឃ្លៀងវ៉ាក់វ៉ាណមកព្រឹកទេអត់បានពេញទេតោះយកលោកណៃមកធ្វើកម្មលេងមួយថ្ងៃចឹងទៅយ៉ាហើយយ៉ាហើយអូវត់ទៅយកច្រើនពេកពិបាកដាក់ទៅផ្ទះផ្ទះនោះទេចឹងអាហើយកាយយកត្រីច្រើនពេកហើយឃើញបាក់យកទៅផ្ទះហ่ะងួយម៉ាមកបេហ្នឹងកន្លះបេហ្នឹងនេះទៀតអើយមកដល់ផ្ទះហើយតូចតូចជិលជិលយកតាធំធំមួយគីឡូមួយចិត្ត1គីឡូតូចតូចជិលយកគេបក់យកអាតូចយកយកតាធំអូឆ្អិនណាស់ឆ្អិនណាស់ដល់បារានមួយ1គីឡូមួយ1គីឡូមើលឡើងថាសដាតគ្រប់ផងអង្គាថាអូជីរះជីរះអើអ្នកវត្តៃចឹងអ្នកវត្តៃទៅមកពីបឹងវិញមានត្រីហ្នឹងហើយនេះនេះលោកវាយវាយសាប់អឹមអស់តោះជីតមកជីតជីតជីត